លោកអាចារ្យហ្វាងស្លាប់អស់ពីរដងប្រកាសជាប្រមាណទេលើកទី1ធ្វើពុតជាស្លាប់អាចារ្យមិនក៏ពលលោកមិនដឹងបើពួកខ្ញុំសត្វតែដឹងថាសេះច្បងធ្វើពុតជាស្លាប់អញ្ចឹងពួកខ្ញុំមិនអាចពិបាកចិត្តដល់ម្លឹងទៅហើយរត់តែមិនអាចមកឆ្នាំពលភាកលិចអូវយ៉ាងហ្វឹងដែរដូច្នេះហើយសេះច្បងគឺមានតែស៊ូស្លាប់មិនដឹងហើមធ្វើពុតជាស្លាប់ចាប់ឆ្នាំពលមកហាយខ្លួននោះគឺវៃប្រាផលបងលោកអាចារ្យហ្វាងឆ្លៀវវៃមែនបាជាកាប់អើយ៉ាវហ្វឹងបផ្លាច់ចោលហើយពេលនោះមកមិនហ៊ានឈានជើងចូលជាន់ភូមិភាគកណ្ដាលតែគួរស្ដាយដល់សិស្សច្បងធំខ្ញុំឈឺធ្ងន់ដោយសារតែប្រើវិជាបរិយមួយប្រើកម្លាំងធៀតអស់ពេកបាត់បកជីវិតទៅវិជាបរិយមួយខ្លាំងដល់ម្លឹងមានអ្វីខ្លាំងវិជាបរិយមួយមានអ្វីមកឡោះគឺបោះពីថ្នាក់ពលអើយ៉ាវហ្វឹងបើគុំតែគេខ្ញុំមិនបាច់ទៅប្រទេសកៅលីជាមួយសិស្សច្បងហត្ថជីគុណបរិយមួយទេរឹតតែមិនបែបដាស់អេសិស្សច្បងចៅនៅមានរីទៀតអាយសុទីម៉ៃសុទីណាខ្ញុំនឹងដាក់អីកុំបន្ទោសខ្ញុំបើចង់បន្ទោសបន្ទោសថ្នាក់ពលអញ្ចឹងហ្វឹងក្រែអីយ៉ាងហ្វឹងចាស់ចេញពីភូមិភាគកណ្ដាលលែងមកវិញទៀតហើយមែនទេយល់អត់ក៏គេមកបើគេមកទៀតពីភូមិគុំច្បាស់ជាច្បងច្បងជាគំកាប់ដល់កម្លាំងចុងក្រោយទីបំផុតអាចធ្វើយើងពេញចិត្តបានហើយខ្ញុំអរគុណលោកពូហើយអាចទ្រាំបានដែរទេខ្ញុំមិនអាចទេខ្ញុំអត់បានហើយទេជាក្រោយមកមិនក៏កំពីជីវអេងធ្លាក់ក្នុងដៃលោកម្ចាស់ហួងទៅវិញអាចចោលមកសិតគ្រូថាតាមហួងនោះវាសពនឹងប្រពន្ធវាដែលជាមនុស្សមានល្បិចច្រើនណាស់សន្តិចៅមកស៊ីតដូចគ្នាមកគូដល់ចាប់មែនលោកបងចើកុំនិយាយចឹងអីអាយ៉ងគឺស្រឡាញ់ម្ដាយនាងខ្លាំងណាស់ណាហើយកុំកាន់ជាអត់គូហូតនោះហើយស្ដាប់ខ្ញុំនិយាយចំសិនចាំរកខុសត្រូវពីបណ្ដាំសេះច្បោកគឺយកកំពីទី1ឬកំពីទី2ជាងអីដូចដាក់នៅពីកន្លែងជារឿងមានបញ្ហាអអ្វីមួយកើតឡើងក្នុងដៃរបស់ជនអាក្រក់នៅក្នុងពេលតែមួយក្រោយពេលដែលខ្ញុំលាក់កំពី1ហើយខ្ញុំនឹងយកកំពីទី2ទៅទៅតាំងនៅភាគក្រោយរសាទុកក៏
កញ្ចោហោកចុះបាត់ហងនេះជាប្រពន្ធរបស់ខ្ញុំហាហាហីរៀបការពីកាលបីថ្ងៃមុនហីអើយកញ្ចោអើយលោកឆ្លាតយូរហើយមិនគួរលោកមកដល់មកកាតតែសោះយកប្រពន្ធធ្វើអីទៅលោកមិនតន់យល់ទេណាស់ថកស្រាំទៅអើយយូរយូរទៅដដែលទៅដឹកទៅខ្ញុំនិយាយរឿងសេះច្បាស់ធ្វើពុតជាស្លាប់ហើយវាត្រូវឲ្យយ៉ាងហ្វឹងប្រាប់ប្រជាហួងតែប្រឹកសម្បានថាប្រាប់ឲ្យប្រកាសទៅជាកំហុសដល់ធំអូចប់មែនលបងចាកូពីនេះអស់ចាស់ដល់ម្លឹងអាចឲ្យខ្ញុំខ្ចីមើលទេមិនបានមិនបានមិនបានទេកូពីនេះធ្វើបាបគេខ្លាំងណាស់មិនឲ្យមើលទេបែបនេះទៅខ្ញុំចង់មើលខ្ញុំមិនចេះវិជ្ជាគុណផងគ្រាន់តែខ្ញុំមើលថាសិភៅដែលសម្រាប់អ្នកគុណនិយមជាច្រើននេះតែយ៉ាងម៉េចទៅវិញអូមិនចាំបាច់និយាយទេទូជាស្រាប់ក៏ខ្ញុំមកឲ្យមើលដែរចុះបោះថងប្រពន្ធរបស់ខ្ញុំមិនចេះវិជ្ជាគុណមែនគ្រាន់តែឲ្យគេមើលបន្តិចទៅតែមានបញ្ហាអ្វីទៅគេមិនចេះតែលោកចាបើសិនជាគ្រូថ្នាំហុងខ្ញុំហ៊ានយកភ្នែកមើលតែបន្តិចខ្ញុំមិនស្វែងក្រងភ្នែកខ្ញុំឲ្យលោកមើលភ្លាមលោកកុំនិយាយអត់ប្រយោជន៍អីខ្ញុំមកឲ្យលោកខ្ចីមើលទេបងសំឡាញ់មើលទៅកំពីជាវអីនេះគឺត្រូវតកូលឲ្យយ៉ាងយកទៅហើយបងមិនបាច់បង្ខំគេទេកុំឲ្យគេខ្មាស់គេអីណាហើយត្រូវឲ្យត្រូវឲ្យបងល្ងងមែនអាសំទោសណាតែជាបធំលែងចេះចុះខ្ញុំត្រូវឲ្យយ៉ាងផងឲ្យលោកបងឲ្យគេរកកំពីឲ្យលោកបងវិញនិយាយរួមបងកបាញ់ឈ្នះគេដែរកំពីគឺថ្នាក់លើគ្រូរបស់ខ្ញុំមែនប៉ុន្តែខ្ញុំមិនឲ្យអ្នកទៅពីមើលទេចង់មើលងាយខ្ញុំធម្មតារសាកំពីនេះទុកបានទេចង់សាកល្បងមែនទេមិនចាំបាច់សាកល្បងនោះទេណាយើងប្រគល់អ្វីផ្សេងវិញទៅបានអ្នកទាំងពីរប្រគល់ដុំថ្មទៅប្រគល់គុំដុំថ្មគុំដុំថ្មឡងឡងបងចឹងបើសិនជាល្បងចាញ់ឲ្យខ្ញុំខ្ចីសិភៅមើលបើសិនជាល្បងឈ្នះចង់បានអ្វីដែរបាក់ឈៀនចិនមានវត្ថុទឹកតើកោះផ្កាប៉េះយើងអត់មានទេបើល្បងឈ្នះខ្ញុំឲ្យឲ្យដៃខ្ញុំទៅលោកតើយ៉ាងម៉េចដែរព្រមទេឲ្យដៃឯងឲ្យដៃនៅក្នុងប្រភពគុណគឺល្បីខ្លាំងណាស់ហើយបើសិនជាខ្ញុំឈ្នះលោកទៅឲ្យដៃដល់ខាងក្រៅមកអូនទិញប្រភពគុណចេញមុខចេញមាត់អីយ៉ាងគួរសមគួរសមហើយដល់ពេលនោះមនុស្សទាំងអស់ក្នុងលោកនឹងថាម្ចាស់កោះផ្កាប៉េះចាញ់ដៃម្ចាស់ចិត្តក្មេងខ្ញុំនេះប្រគួតទៅប្រគួតទៅអត់បញ្ហាប្រគួតប្រគួតប្រគួតខាងមុខនោះមានប្រហោង12អ្នកទាំងពីរម្នាក់ថ្ម6គ្រាប់អ្នកណាគប់ថ្មចូលក្នុងប្រហោងនោះបានមុនអ្នកនោះឈ្នះគប់នឹងថ្មខ្ញុំមានជំនាញស្រាប់ហើយអត់ទេអាThank you.
ខ្ញុំយ៉ាងម៉េចបងចាញ់របងចាញ់ហើយអត់ទេមិនទុកជាការទេជើបោះថងក្រែងយើងបាននិយាយគ្នារួចហើយថ្មម្នាក់6គ្រាប់គប់ចូលប្រហោងមុនអ្នកនោះជាអ្នកឈ្នះកុំបន្ទោសថាខ្ញុំយកដុំថ្មខ្ញុំគប់ដុំថ្មលុយអសោះណាឥឡូវនេះលោកចាញ់ខ្ញុំហើយរបងចាញ់របងមិនមែនជាបរោះដែរមិនគ្រប់ពាក្យសច្ចៈទេបាទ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 ទុកថាខ្ញុំចាញ់បន្តែរបស់មើលហើយទៅគល់ខ្ញុំវិញទៀតកុំទុកឲ្យយូរអសោះណារបងចាញ់លបងរหัสសំនៀងចាស់ប្រែជាក្មេងតែបងមិនល្ងីល្ងើទេបងខ្លាចខ្ញុំខ្ចីហើយមិនសងមែនទេកុំបារម្ភខ្ញុំអង្គុយមើលនៅក្បែរនេះដល់ពេលមើលហើយក៏សងភ្លាមមិនបាច់ចាំដល់ពេលងឹតទេបើសិនជារបងមានការចាប់អារម្មណ៍នៅក្បែរនេះយាមខ្ញុំទៅគឺបានហើយណែជើបោះថងនៅក្នុងលោកនេះតើមានវិជ្ជាគុណណាដែលខ្លាំងជាងវិជ្ជាគុណយើងទៀតនោះអ្នកដាក់ឈ្នះលោកគឺមិនកត់ថាខ្ញុំទេហើយបុករួមទាំងលោកយ៉ាងច្រើនគឺ4-5អ្នកលោកលើកតម្កើងខ្ញុំពេកហើយខ្ញុំគឺខាងកើតឆ្នាំពលខាងលេខស្ដេចខាងត្បូងស្មុំខាងជើងវិជ្ជាគុណទាំង4អ្នកគឺបង្កើតរៀងខ្លួនអរយ៉ាងផងសេចក្ដីបងរបស់លោកបំបីវិជាបង្កើតហើយរយៈពេល10ឆ្នាំគេត្រូវតអន់ជាងលោកណាហើយលើឋានៈមានឈិនឈៀនដែលដៃដៃដើរលើទឹកប៉ុន្តែមុនការប្រគួតនៅហួសានគេអត់មានមកទេវិជាគុណពូកែទោះជាយ៉ាងណាក៏ដោយក៏មិនដល់កម្រិតកំពូលដែរក្រៅពីប្រមាណអ្នកនេះទៅលោកគួរតែអ្នកទី1នៅក្នុងលោកនេះហើយណាប្រកាសទៅទៅប្រកាសឯងប្រកាសឯងប្រកាសឯងអញ្ចឹងខ្ញុំមិនយល់សោះតើលោកមានអ្វីគួរអភ័យណាយើងតែពីអ្នកនាយទីនេះទៅហើយតើណាអាចដណ្ដើមកំពីនោះបានទៅហ៎ទៅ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 មែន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 លោកបងចៃលោកចាញ់បោកគ្រូថ្នាំពុលហើយនេះមិនមែនជាកំពីជាវអីទេហេអូយមិនអាចទេនេះជាកំពីដែលសេចច្បាប់ពីមុនគាត់កត់ត្រាទុកការរស់រៀនដល់តាប្រែប្រួលរូបរាងដូចគ្នាមានប្រយោជន៍អីទៅឲ្យយ៉ាងហ្វង់បានដោះលែងកំពីនោះទៅហើយសៀវភៅនេះគឺសៀវភៅសម្រាប់ទូទាយទេមិនអាចទេមិនអាចទេលោកបងចៃធွာប៉ិតនៃកំពីជាវអីតើលោកបងដឹងទេអត់ដឹងទេក្រោយពីដែលសេះច្បងទទួលបានកំពីនេះហើយគឺមិនដែលឲ្យអ្នកណាមើលហើយសេះច្បងពីមុនក៏លោកគ្រូមិនឲ្យហាត់ដែរគាត់ថាកំពីនេះប្របាក់ខ្លាំងណាស់ដើមយប7យប7ថ្ងៃហើយកំពីនេះគឺចាប់បំបត្តិក្នុងពិភពគុណវាគ្មានប្រយោជន៍ទេក៏ប៉ុន្តែសេះច្បងហាត់សិស្សគឺសបជាតិជាតិទាំងអស់មិនឲ្យហាត់កំពីនេះបានទេណាទឹកចិត្តរបស់លោកអាចារ្យវាងគួរឲ្យស្ងាត់សរសើរណាស់ប៉ុន្តែដោយសារមូលហេតុនេះទើបចាញ់បោកគេលោកបងចើបើមិនជឿបើកមើលសិភើនេះមើលទៅបាទទេបាទទេចុះហើយនេះគេថាកំពីនេះគឺជាកំពីទូទាយពេលប្រសិភើនេះនៅខាងជើងណាម
មានគេលក់ថាគ្មានតម្លៃទេបាទទេបើមិនជឿទេមើលតែខ្លួនឯងទេកាប់កាប់នេះជាវិធីសំកាត់នៃការហាត់វិជ្ជាគុណតម្លៃអីក៏ថាសិភ័យទូទីទៅវិញខ្ញុំអត់កុហកទេសិភ័យនេះពេលខ្ញុំអាយុ5ឆ្នាំខ្ញុំអានលេងទៅហើយក្មេងនៅជើងណាម10អ្នកមាន9អ្នកធ្លាប់មើលសិភ័យហើយបើមិនជឿខ្ញុំសូត្រឲ្យលោកស្ដាប់ក៏បានដែរបាទនេះសូត្រទេច្បាប់ធម្មជាតិយកភាពសេះសល់ចំនួនការខ្វះខាតជៀសវាងពេលខ្លាំងដល់ថ្នាក់សេះសល់អត្តន័យវាធំមូលហេតុវាជ្រៅគួរឲ្យចាប់អារម្មណ៍បែងចែកនៅសភាពមេដីស្រលាយញីឈ្មោលគំរូការប្រែប្រួលភ្នោនៃការស្លាប់រស់រឿងទាំងនេះត្រូវនៅក្នុងពេលតែមួយអាចសម្រេចគ្មានការកំណត់ទុកជាមុនសម្ដីមិនសូវមានន័យជោគជ័យបរិមាណច្រើនអាចទុកថាជាដូនតានៃធម៌អាននិងការចាប់កំណត់ដំបូងទោះជាលោកចង់សួរខ្ញុំតំពាល់មួយណាក៏ខ្ញុំសួរតែដែរអញ្ចឹងពេលចាំតាមួនបន្តទៀតគេជាអីទៅរកកន្លែងដែលមានធាតុញីខ្លាំងជាល្អគឺជុំវិញខ្ពស់កណ្ដាលទៀតបែរទៅខាងជើងពើងទ្រូងឡើងលើមេឃស្ងប់ចិត្តស្ងប់ខ្លាំងទប់ខ្យល់ចង់ដង្ហើមដល់ពេលធាតុឈ្មោលទៅកំរើកឡើងគុំដៃទាំងគូមុខដើមទ្រូងម្រាមដៃទៅមុខក្រោយពេលខ្យល់នៅចង់ដង្ហើមហើយដៃទាំងគូហុចទៅមុខបានដៃបែរទៅកាប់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 ទៅកជាបឋមលោកកំខឹងដូចជាក្មេងអើដៃរបស់ខ្ញុំខ្ញុំជួយលោកចុះណាមិនចាប់បានទេនៅថ្ងៃនេះខ្ញុំបានត្រឡប់ទៅស្រុកកម្ដៅបាត់ទ្វារហាត់គុណពេលខ្ញុំដឹងថាវិជាគុណរបស់ខ្ញុំមិនមែនជាដៃគូរបស់អើយ៉ាងហ្វឹងទេខ្ញុំសម្រេចហាត់5ឆ្នាំឲ្យខ្លាចទៅជាកំពូលវិជាគុណហើយចាំទៅទីកំពីពីអើយ៉ាងហ្វឹងវិញរបស់ដែលសេះច្បងបសល់ទៅឲ្យខ្ញុំខ្ញុំបាញ់ជាថែមបានល្អខ្ញុំមិនគាត់មិនជាពូសេះច្បងទៅមានឆ្នាំពលបច្ចានដល់ម្លឹងគាត់ទៅរកគេជំរិមម្ជីប៉ុន្តែលោកបងចៅបើសិនជាលោកទៅជាមួយនឹងអាចារ្យមានអាចារ្យឈឺកាន់តែមានកម្លាំងខ្លាំងជាងបើសិនតែខ្ញុំចង់ឈ្នះដូចជាទៅឲ្យទៅត្រូវគេបោកប្រាស់ហើយនឹងមិនដឹងខ្លួនទៀតបោកប្រាស់ពេលនោះបើខ្ញុំពិភាក្សាជាមួយនឹងអាចារ្យអ៊ីគឺគង់តែមានគេដឹងអំពីចំណុចខ្សោយនៅក្នុងរឿងនេះទេហេប្រហែលឆ្នាំក្រោយមកនៅក្នុងពិភពគុណលេចឮពាក្យគេនិយាយថាជំនឿចោលខ្មៅនៅកូនសិនកោះកាប៉ែទទួលបានកូនពីជាវអ៊ីងហើយម្យ៉ាងទៀតមើលការរៀបរាប់នៅក្នុងកម្ពីគឺបោះហាត់ចេញពីវិជាគុណជាច្រើនហើយដល់ធ្វើប្រតិប្រាស់ក្នុងពិភពគុណសំលឿនឲ្យខ្លាំងណាស់ខ្ញុំគិតថាកាចោហូបនោះគឺមិនស័ក្តិសមជាមិត្តទេបើទោះជាទៅទីកម្ពីឲ្យយ៉ាងហ្វឹងក៏ដោយយ៉ាងហោចណាស់ក៏ត្រូវប្រាប់ខ្ញុំមិនបានដែរហើយបើកម្ពីឲ្យគេមកប្រាប់ខ្ញុំទៀតលោកបងចៅមកតើក្រៅពេលលោកម្ចាស់ហូតទទួលបានកំពីហើយនោះក៏ចង់សងលោកវិញដែរលទ្ធផលគឺត្រូវសាកតញ្ញូលួយទៅមើលទៅឈ្មោះរឿងនេះគេក៏ខឹងខ្លាំងដែរគេក៏វាយប្រាជ្ញាកូនសិស្សរបស់គេដែលគ្មានទោះបីនោះទៀតហើយបានពួកគេចេញពីប៉ះអើយបាត់ហើយអាយស្លូនេះខ្ញុំអញ្ចឹងរឿងនេះបើសិនជាឲ្យអាយជួបអាយត្រឹកបោកប្រាស់ណាហើយតែបានដងគេក៏នៅតែបណ្ដឹងខ្លួនហើយក៏ទៅពីខែក្រោយបោកឈឺជូជីនេះគេមករកខ្ញុំហើយគេស៊ើបដឹងច្បាស់ថាឈិនស៊ីវហ្វឹកហើយដើម្បីឆៅហ្វឹកនោះបានលួចកំពីជាវអ៊ីងទីទីហើយម្យ៉ាងទៀតថែមទាំងបានហាត់កញ្ញាំឆ្អឹងសជាវអ៊ីងហើយនៅកញ្ញាំបបៃបេះដូងនៅវិជាបីសាច់ក្នុងកំពីនោះទៀតផងឈឺជូជីផ្សំនៅគ្រោះថ្នាក់ស៊ើបលីសម្ដីរបស់ជនពិជាតិចោលខ្មៅទើបដឹងថាកំពីកញ្ចាហូនោះមិនមែនដណ្ដើមពីក្នុងដៃរបស់មេឆ្នាំពុលឲ្យយ៉ាងហ្វឹកនេះគឺលួចពីក្នុងដៃរបស់ខ្ញុំតែម្ដងហ៎លោកបងចៅក្រៃរបស់បានបំផាញ់កំពីនោះចោលហើយឬក៏លោកស្រីហុងលួចដូរទៅហើយឲ្យសិពើខ្លាំងៗមកលោកហើយបងនេះគឺបានទុបទៅរួចទៅហើយ
នៅពេលដែលលោកស្រីហុកបានមើលកំពីនោះភ្នែករបស់ខ្ញុំបានលាងទៅទីនោះទោះបីជាគេចេះវិជ្ជាគុណលឿនប៉ុន្តែក៏មិនអាចគេចផុតពីខ្សែភ្នែករបស់ខ្ញុំបានដែរគឺមិនដោះនោះទេប៉ុន្តែគេចោកចាប់អស់លីចោកចាប់យ៉ាងម៉េចនៅពេលនោះលោកស្រីហុកមើលកំពីគាត់តែមើលពីដងហើយក៏ចោកចាប់អស់រលីងមួយអសក៏មកភ្លេចហើយក៏បានសរសេរជាកំពីទៅឲ្យប្រដេកគេមើលទៅលោកស្រីហុកមិនយល់ពីអត្ថន័យនៅក្នុងកំពីក៏អាចចងចាំទាំងពីរក្បាលដល់ចប់លើលោកនេះមិនក៏មានមនុស្សដែលឆ្លៀសវៃបែបនេះប្រហែលជាកូនស្រីកាចាស់ហូនក៏អាចដែរណាក៏ពីតែបានលឺសម្ដីរបស់ឈៀវឈូជីហើយខ្ញុំខកហើយខ្វះគេទៀតខ្ញុំក៏ប្រមូលកូនទាំង7ឈៀនចិននោះពភាសាគ្នាហើយមិនជាឲ្យជនពិឃាតចោលខ្មៅបកុលកំពីជីអីតែពីតែពួកឈៀវឈូជីទៅដល់ហួតរាននោះជនពិឃាតចោលខ្មៅក៏បាត់បាត់សម្បល់សូន្យហើយខ្ញុំរកជនពិឃាតចោលខ្មៅមិនឃើញទេប្រកបជាទៅលោកកាចាស់ហូនឯណាពីលោកខ្ញុំស្លៀមអីជាងមុនខ្ញុំយកកាពីជាអ៊ីងមួយក្បាលដាក់ជាប់មកខ្លួនខ្លាញ់មិនប្រយ័ត្នព្រៃគេលួចទៀតទៅបាត់ហ่ะកាចាស់ហួងតែពួនដល់ណាចាប់ចាក់ចេញមកភ្លាមមកកាចាស់ហួងកាចាស់ហួងតែដល់ណាចាប់ចេញមកឯកត្រូវស្រាកាយចោលទៅអីកាចាស់កាចាស់ហួងចេញមកហើយចេញមកហើយលឿនហើយកាចាស់ហួងចេញមកចេញមកនេះជាការពួនរបស់ខ្ញុំនេះសាប់ហើយសាប់ហើយពីឆ្នាំមុនគេរស់នៅដល់សុខស្រួលល្អប្រសើរហើយមិនក៏សាប់តែស្លាប់ជឹកហ៎គួរស្ដាយគួរស្ដាយហ៊ឹមសុំគ្រប់សុំគោរពសុំគោរពសុំគោរពចាស់ចិត្តក្មេងកុំធ្វើពុតទៀតណាបើកុំតែលោកបង្អួតកំពីចំអាសិតនោះប្រពន្ធរបស់ខ្ញុំមិនចាក់ចេញពីខ្ញុំទេលោកគឺជាអ្នកហាត់គុណហើយយកចិត្តទុកដាក់នៅរឿងប្រិយប្រពន្ធធ្វើអីបាទនេះគឺមិនខ្លាចឲ្យសោចបោកអីប្រពន្ធខ្ញុំគឺខុសពីគេបន្តែប្រពន្ធឆាប់ស្លាប់ក៏ល្អដែរលោកអាចយកចិត្តទុកដាក់ហាត់គុណហើយបើប្រដូចជាខ្ញុំវិញគឺខ្ញុំរីរីខ្លាំងណាស់គឺបើប្រពន្ធឆាប់ស្លាប់គឺកាន់តែល្អដែរបាទហាត់គុណហេះសូមអបអសូមអបអអើចុះតើយើងចាក់ចេញបាត់ឬក៏មិនបាត់កាចៅអាចចាំទៅមើលទៅចាំមើលតើអាចធ្វើយើងទៅខ្ញុំក៏បានលាក់ខ្លួននៅទីនេះអរយៈពេល15ឆ្នាំហើយទោះបីជាកាចៅក៏អីក៏អញ្ញាណាក៏គេមិនអាចធ្វើអីខ្ញុំបានដែរតែគេមិនបានបង្អត់អាហារខ្ញុំទេហើយគេក៏មិនបានដាក់ថ្នាំពុលឲ្យខ្ញុំស្លាប់ដែរហ៎គេតែយកអាហារខ្ញុំមកដាក់មាត់រូដើម្បីឲ្យខ្ញុំទៅយកប៉ុន្តែគេចង់ឲ្យខ្ញុំជិះទៅខាងក្រៅប៉ុន្តែខ្ញុំមានល្បីរបស់ខ្ញុំជួនកាលខ្ញុំបត់ជើងទៅបត់ជើងធំគឺគេចង់ឲ្យខ្ញុំជិះទៅក្រៅហ៎ក៏ប៉ុន្តែខ្ញុំមិនអាចចាញ់ល្បីគេទេក៏ប៉ុន្តែមានពេលមួយរូបមានតែចាញ់ល្បីគេដែរក៏ប៉ុន្តែសម្ដៅឲ្យដល់បានអាប្អូនដែរមកតាន់ហ៊ុយវាជាណែទំនប់រលកគេនោះគឺពិតជាអស្ចារ្យខ្លាំងណាស់មិនធ្វើខ្ញុំចាញ់អើយសម្ដៅឲ្យដល់បានឯងមកតាន់ទៅគប់អីប្រកាសជាចាញ់អាវិជ្ជានុករបស់គេនោះពិតជាអស្ចារ្យណាស់
បងចៃចុះថ្ងៃក្រោយតើគិតយ៉ាងម៉េចខ្ញុំនិយាយពេលចាំមើលកាចាស់ហួងរស់បានយូរឬក៏ខ្ញុំរស់បានយូរពន្យាពេលតើទៅទីមិនមែនជាមជ្ឈបាយទេជិះមិនក៏ក្រុមអាចារ្យមកមិនជួយលោកទៅពីច្រើនគេបើដឹងថាខ្ញុំរស់នៅលើកោះនេះទេបើទោះជាពួកគេដឹងទៅកោះនេះប្រេងភ្នំក្រុមថ្មចម្លែកដាស់កាចាស់ហួងមានចេតនាដោះលែងពួកគេចេញមកឲ្យតែរាហានចូលទៅទោះជាពួកគេមកជួយខ្ញុំក៏ខ្ញុំមិនទៅដែរព្រោះថាខ្ញុំមិនតបបានប្រយុទ្ធជាមួយនឹងកាចាស់ហួងទេអូនអូនចេះសម្រាប់តើហើយមិនអូនពុនបីយប់បីថ្ងៃបែបនេះចាប់ឲ្យគ្នាទៅចិត្តរួចហើយអើបងនៅតែមិនបើកគ្នាទៀតបងសំណុកចូលទៅហើយណាអើអើប្រាសំលេងបែកគេតាសំលេងផ្ដាច់ព្រលឹងគូពីជីអ៊ីងអូនកំពុងតែសរសេរគូពីជីអ៊ីងហ៎អើងអើងតាកូនចឹងមិនទៅហើយឲ្យអូនមើលមើលកូនសំឡាញ់ម៉ែមិនគាត់បីនឹងកូនម៉ែចង់បីកូនក៏បីមិនបានអើហេតុអីក៏អូនល្ងងមិនគំពីជារឿងធម្មតាទេមិនក៏អូនលះបង់សុខភាពខ្លួនឯងបែបនេះអើតែបងចូលចិត្តមិនមែនជារឿងធម្មតាទេអូននឹងថាបងចូលចិត្តអ្វីទេគឺអ្វីទៅគឺបងស្រឡាញ់អូនជាងគេអូនដឹងហើយអូនចង់លើពាក្យបងនិយាយបងសិនជាបងស្រឡាញ់នឹងថែរក្សាអូនជាងគេនោះចឹងពាក្យដែលអូននិយាយបងស្ដាប់បានទេបងស្ដាប់តាមបងសន្យានឹងអូនមកអូនបានកត់ត្រានៅគម្ពីរជីវអ៊ីងទាំងអស់ជូនបងថ្មីត្បិតតែមិនពេញវិញប៉ុន្តែបងក៏បន្តឆៃផឹងមិនសៀនផឹងអូនមិនចង់ឲ្យបងពិបាកចិត្តទេអូនចង់ឲ្យបងសប្បាយចិត្តតើបានទេបាទទៅមានទីអូនមិនដឹងបងទៅអប់សុខហើយអូនមិនឯទីណាបងពូកែខាងវិជ្ជាពេងសភាពអូនយ៉ាងម៉េចបងគួរតែដឹងច្បាស់ណា
អូននឹងមានសំណុំពរចុងក្រោយចរបងចម្លាញ់មិនសូវរវល់នឹងគេឯងថ្ងៃក្រោយទៅពេលអាចារ្យរបស់យើងធំឡើងបងត្រូវតែរកប្តីល្អម្នាក់ជូនគេដាច់ខាតកុំឲ្យមានការលំបាកដល់គេបានទេបានបងយល់ព្រមជារូបប្តីដ៏ល្អឲ្យអាយងកូនស្រីយើងជាគុណអាយហាត់ដូចកូនក្មេងលេងយ៉ាងអញ្ចឹងអាយនឹងដែរទេតាយិងខំប្រឹងប្រែងប៉ុណ្ណាដើម្បីខ្លួនឯងនោះអាយមិនរីកចម្រើនទោះតសោះហើយអាយសើចអីអស់សំឡេងណាស់ទៅជាហើយនៅសើចទៀតអាយមិនជាខ្មាស់គេទៀតខ្ញុំសើចគឺដោយសារលោកពូជួយខ្ញុំនឹងអីមិនស្អប់ខ្ញុំទេប៉ុន្តែស្អប់ខ្ញុំគ្មានសមត្ថភាពមែនទេបើមែនតើយ៉ាងម៉េចបានឃើញអញ្ចឹងពិតមែននោះអញ្ចឹងលោកពូដាក់ឲ្យខ្ញុំល្អទេបើមិនអញ្ចឹងទេខ្ញុំអត់សមត្ថភាពលោកពូគឺពងើយកន្តាមិននឹងអាចអត់សង្ឃឹមនឹងខ្ញុំទៅនេះហើយគឺកាន់តែស្រឡាញ់កាន់តែមិនទោសមែនទេកុំសង្ឃឹមយើងចង់ឲ្យឯងមានសមត្ថភាពទីបង្ហាត់ឯងនេះមូលហេតុមួយគឺមិនចង់ឲ្យមានអ្នកចង់ឲ្យមានវិជ្ជាគុណបកកាយដូចជាយើងយើងបានកំដរឲ្យហាត់គុណទាំងជប់ទាំងថ្ងៃបើវិជ្ជាគុណឯងទុំខ្សោយដូចជាអ្នកផ្សេងយ៉ាងចឹងមកហើយនៅអន់ជាយើងបែបនេះតើបានអ្នកណាកំដរយើងហាត់វិជ្ជាគុណទៅហើយយើងមិនអាចកាន់ឡើងជាងមុនបានទេចូលហាត់ឲ្យគាត់លោកគ្រូជិះរើសយកខ្ញុំគុំនិយាយច្រើនហាត់គុណទៅខ្ញុំមានលកកាប៉ែអត់5ឆ្នាំហើយតែអត់មានចំណាយពេលអត់ប្រយោជន៍ទេនៅរូងភ្នំនេះគ្មានអ្វីដែលបានចែករបស់ខ្ញុំវិជ្ជាគុណដែលខ្ញុំហាត់បាននៅកន្លែងផ្សេងគឺយ៉ាងហោចណាស់គឺចំណាយពេល25ឆ្នាំធ្វើតែបើខ្ញុំនឹងថាវិជ្ជាគុណខ្ញុំរីកចម្រើនប៉ុន្តែអត់មានដំណាបបាយខ្ញុំខ្ញុំមានតែប្រើដៃឆ្វេងដៃស្ដាំខ្ញុំសំបីគ្នាទៅវាសមាជិកដៃឆ្វេងដៃស្ដាំបាយគ្នាយ៉ាងម៉េចទៅ
អេខ្ញុំទុកដៃស្រាំជាកាចាហួងដៃឆ្វេងគឺជាខ្ញុំដៃស្ដាំបីបណ្ដៃទៅដៃឆ្វេងមកបែកហើយតមកដៃវិញបែបនេះចាំមើលអេចាំមើលអេអ្នកគុណនេះបានបង្ហាញប្រហារទៅការពីនេះតែបានទៅគូរបស់ខ្លួនបានស្អាតបាញ់នៅបំបីស្ងៀមនេះគ្រប់គ្នាទៅនេះជាការបង្ហាញប្រហារចំពោះការខ្លួនឯងហើយត្រូវបំបីឈប់ដាក់ខាងទៀតដែលបានចូលអេបងចាំងសួរតែស្ដាប់នឹងខ្លួនប្រាជើងណាបងព្រៃរបស់អៃឡមែនតែនមើលដឹងថាស្ងៀមនេះគេអត់ប្រាជើងហាហាចាំមើលអញ្ចឹងអៃសាក់ឡាមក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 អៃអៃចុះមកចិត្តខ្ញុំមកមកមកបាយមកមកមកបាយមកលបងចៅលបងខ្លាំងមែនអញ្ចឹងឆាប់ក្រោឡើងក្រោឡើងក្រោឡើងបាយទៀតបាយទៀតបាយទៀតឆាប់ក្រោឡើងបាយតទៅទៀតបាយតទៅទៀតអូលបងចៅអញ្ចឹងខ្ញុំសុំទោសហើយណានេះទេវល់វងយល់ហើយទៅយល់ហើយទៅនៅតែមិនយល់ទេអញយល់អានេះងុំមែនទេអើយនេះហើយថាបន្លំតែជាការពិតប្រើស្ទើរតែកុំឲ្យសល់ណាខ្ញុំហាត់តែនេះអស់ជាង10ឆ្នាំទើបនឹកឃើញម៉ែអពូនក្រោះក្រោះក្រោះខ្ញុំបានបោកអាយទីខ្ញុំប្រាប់ឲ្យពីមូលហេតុនេះបានទេអពូននៅក្នុងធរសិលធររបស់ឡាជីថាដីទឹកនិងរុក្ខជាតិគឺអាចធ្វើជាអាវុធពេលដែលគ្មានវាហើយមានអាវុធគឺប្រាប់ពុជរេកវត្ថុធ្វើជាបន្ទប់ពេលដែលគ្មានបន្ទប់មានប្រយោជន៍ហើយពេលនេះអាយុលេមិនយល់ទេមិនយល់ទេខ្ញុំដឹងហើយតើឯងច្បាស់ជាមិនយល់ទេនេះគឺចាក់នេះទេកណ្ដាលរបស់វាគឺមានប្រហោងបាត់មានប្រហោងទេមិនហៅថាចាមទេឃើញទេហើយយ៉ាងម៉េចដែរហើយយ៉ាងម៉េចដែររូងភ្នំនេះក៏ចឹងដែរបើសិនជាអត់មានប្រហោងខាងក្នុងទេគេមិនហៅថារូងភ្នំទេគេហៅថាថ្មមួយដុំហើយតែទីនេះមានច្រកចូលហើយជុំវិញនេះគឺទៅទេស្អាតហើយខ្ញុំអាចនៅទីនេះហើយបើវាជិតអត់មានប្រហោងគឺថ្មមួយដុំហើយអញ្ចឹងខ្ញុំមានតែនៅជាមួយកាចាហួងណាកបកាបេះនេះវាជាគុណកំពូលទូទាំងបច្ឆិនចិនយើងគឺទៅទេហើយនឹងទុនភ្លន់នេះគឺជាកំពូលដូចជាមិនគ្រប់ហើយបើគ្រប់គឺដូចជាឆាវឆាវប្រាប់អត់វាជាកំពូលដូចជាមិនគ្រប់អាចប្រើគ្រប់បែបមើលទៅដូចឆាវឆាវតែប្រើមិនចេះអស់នោះវាជាគុណហុងឈីគ្រូឯងគឺជាកំពូលនៃសិទ្ធិទៀតខាងក្រៅហ្វាយតែបន្តែខ្ញុំចេះកំឡុងធាតបច្ឆិនចិនតែបើមិនចេះឲ្យគូគេទេតែបើចង់ហាត់ស្នៀតខាងក្រៅឲ្យជាវិជ្ជាប្រហែលជាអស់កម្រិតហើយតែវិជ្ជាគុណបច្ឆិនចិនគឺមិនចេះចប់ទេណាគឺដូចជាបងចឹងអាចត្រឹមតែថាទើបបោះចំហានចូលទ្វារក៏ប៉ុន្តែបើសិនជាសេះច្បងខ្ញុំនៅរស់វិញពីជាមួយទាំងថ្នាំពុលខាលិចនេះក៏មិនស្អាតខាងខាងគឺមិនបាច់ប្រពលយប់ប្រពលថ្ងៃនេះគាត់តែកន្លះថ្ងៃគឺឲ្យបក្រាពួកគេបាត់ទៅបាត់ទៅអាយអាចារ្យវាងវិជ្ជាគុណពូកែគួរស្ដាយខ្ញុំមិនបានជួបគាត់បាទប្រុសមកតាមក្រមនេះ18ស្រីរបស់លោកគ្រូហុងគឺស្នៀតរឿងបំផុតក្នុងវិជ្ជាគុណទាំងឡាយហើយជាមិនស្រីដែលបងបោកខ្ញុំ
គួរតែជាស្លៀកទុនបំផុតក្នុងលោកណាណាណាថ្មីត្បិតថាទុនអាចបង្ក្រាបរឹងតែបង្ក្រាបវា18ស្លៀកអាចបញ្ចេញដូចជាណាណាណាដូចជាមុនគឺអាចឲ្យឃើញខ្ញុំមិនបង្ក្រាបបានទេនេះគឺថ្នាក់លើកម្លាំងខ្លាំងឬខ្សោយណាបងចាំបងបង្ហាត់ឯងពីស្លៀកខំវិញ72ស្លៀកឲ្យឯងចាំមិនបងប្រុសបងចាំបង្ហាត់ខ្ញុំពីស្លៀកខំវិញដែលបងហាត់អស់15ឆ្នាំហើយបើចឹងនេះទីកំដរបងលេងសប្បាយហើយមកមកមកឯងកំពុងនឹកដល់ឈិនឈើមែនទេមិនក៏លពូដឹងឈ្មោះនេះយប់មិញឯងស្រែកទិញមកយប់ហើយពូគ្មានទីមរវលឬស្នេហារបស់ឯងនោះទេតែពូសុំប្រមានឯងចុះកុំគិតពីរឿងស្នេហាវាជារឿងកំពេកកំពុកទេឯងយល់ទេជាពិសេសរឿងនេះគឺជារឿងស្រីធម្មតាម្នាក់តែប៉ុណ្ណោះទីខ្ញុំដឹងហើយការពន់យប់មិញខ្ញុំតាំងចិត្តពីមង្គលការខ្ញុំនឹងអាយ៉ងឯងត្រឹកគិតពីកំពីឈីអ៊ីងវិញទៅពូប្រាប់ឯងចុះឲ្យតែអាចយកបានកំពីឈីអ៊ីងអ្វីដែលឯងគិតក្នុងខួរក្បាលសុទ្ធតែជឿប្រមុនសម្ងាត់តែទាំងអស់នឹងទោះជាយល់សពក៏សពពីពេចនៅក្នុងនោះដែរហើយដល់ពេលនោះកុំថាឡើយមនុស្សស្រីសំបីតែខ្លួនឯងជាណាក៏ឯងស្ទើរតែភ្លេចដែរបំភ្លេចចោលទៅបំភ្លេចទៅតើពំបញ្ញមិញនោះគឺអ្នកណារបស់ទាំងនេះគឺអីនេះគឺជាមន្តការដែលគេចូលស្ដីដណ្ដឹងកូនណាអ្នកណាអើយ៉ាងហ្វឹងគេមកដណ្ដឹងកូនឲ្យអើយ៉ាងខើខ្មួយគេថាម៉េចវាហ៊ានទេមានអ្វីគួរភ្ញាក់ផ្អើលទៅប្រុសស្រីធំឡើងត្រូវតែរៀបការពុកយល់ព្រមរួចទៅហើយមិនអីទេតែពុកមិនចំទាស់ខ្ញុំនៅជាមួយគាត់ចេញទេពុកបានយកព្រមទៅហើយណាតែពុកមិនឲ្យកូនរៀបការជាមួយគេទេបងណាអាយងខ្ញុំសារប្រុសនោះខ្ញុំរៀបការជាមួយគេទេខ្ញុំរៀបការទេយកខ្លួនមានអ្វីដែលមិនល្អទៅកូនបាយជាគេសាលាល្ងងនោះខ្ញុំមិនខ្វល់ទេខ្ញុំរាប់ពុកនេះទោះបីជាបងជីល្ងងដល់សពក៏ខ្ញុំស្រឡាញ់គាត់ដែរខ្ញុំយកតែគាត់ទេកូនគេស្រួលបួរទៅកុំគិតប្រេះផ្ដាពុកតែសាប់ចម្លែងគឺជាម៉ែបិសាចក្អែងក្អែងបើសិនជាណាម៉ែនៅរស់គាត់ប្រកាសជីវ័យពុកខំពុកជើពុកពុកប្រាប់កូនណាដោយសារតែពុកគោរពម្ដាយកូនទឹកធ្វើបែបនេះណាតែប្ដីតើកូនមិនដឹងទេមួយជីវិតម្ដាយកូនស្អប់បំផុតគឺមនុស្សល្ងងអលតកោគក់នោះណាអត់វៀងវៃសោះកុំថាឡើយធ្វើជាកូនប្រសាទោះជាធ្វើអ្នកបំរើក៏មិនស័កសមផងហេតុអីក៏ពុកមិនស្លាញ់គាត់ជិញពុកបានហេតុថាខ្ញុំស្រឡាញ់គេបែរជាមួយបង្កាច់គេធ្វើបាបគេហើយមិនឲ្យពួកខ្ញុំនៅជាមួយគ្នាពុកអត់ស្រឡាញ់ខ្ញុំទេអត់ស្រឡាញ់ខ្ញុំទេអើយបានហើយបានហើយបានហើយកុំស្រែកទៀតអីពុកសន្យានឹងកូន
ឲ្យគេចាក់ចេញដោយសុវត្ថិភាពហេមិនអាចសំណុំពោទៀតទេទុកមិនសម្លាប់គេទុកថាជាស្រ័យគេទៅហើយគេអាចស្រួលទៅកុំគិតច្រើនពេកណាហឹមតាឈឹមហ៎មានស្រាថាលោកហើយមានស្រាមានស្រាមានស្រាហេគឺសម្បស្នាដែលនឹងចំអនុខ្ញុំឯងបែរទេមិនមែនទេគឺលោកម្ចាស់ហួងគេហៅទៅច្បាស់ជាអត់មានបំណងល្អទេកាចាស់ហួងមានលោកម្ចាស់អត់ណាចាប់ទៅហើយអពុនអពុនណាយកលោកឲ្យកំទេចទៅសើជាងយបងចៃខ្ញុំចង់នៅជាមួយនាយយ៉ងគង់តែប្រជុំមកនៅលោកម្ចាស់ហួងខ្ញុំនឹងទៅភ្លាមហើយអាចយល់ស្របនឹងការរៀបការរបស់យើងពីដើមមកចាស់ហួងលោកម្ចាស់រ៉ោណាឲ្យទៅប្រយ័ត្នប្រយែងដែរបងអូនដែរហេអាបងដែរអាបងគ្រប់ពេលចាំបាច់ទៅតែបញ្ចេញសានិតដែរបងហើយនឹងហងឈីបង្រៀនឯងឲ្យទៅទប់ទល់កុំបន្ធូរដែរសោះបើវិញឈ្នះទេលោកបងចៃខ្ញុំមិនបាយជាមួយលោកម្ចាស់ហួងទេខ្ញុំត្រូវតែប្រាប់មូលហេតុហើយលោកអូលោកកុកមែនតើលោកកុកមែនមិនគិតជាហៅដែលខ្ញុំធ្វើដែលផ្ទាល់ហើយភ្លុកមួយទៅអូអូអកលម្ចាស់ហួងអញ្ចឹងខ្ញុំមិនគួរសំទេទេណាតែក៏ឆ្ងាញ់ណាស់ដែរអ្នកក្លាហានគូលោកនៅទីនេះមួយរយៈហើយគ្រូរបស់លោកគួតតែបារម្ភពីលោកហើយណាលោកត្រឡប់ទៅវិញសិនចុះលោកម្ចាស់ហួងលោកម្ចាស់ហួងលោកនេះខ្ញុំមកគឺកាសពិតគឺមកស្រីដណ្ដឹងដល់លោករឿងនេះលោកម្ចាស់ហួងខ្ញុំនឹងអាយ៉ងគឺស្រឡាញ់គ្នាដូចចិត្តស្មោះមែនសូមលោកម្ចាស់ហួងបបិញបំណងពួកខ្ញុំទៅខ្ញុំយល់ហើយក៏ប៉ុន្តែឯងធ្វើអញ្ចឹងគឺវាមិនត្រូវទេហ៎មានខុសអីទៅឯងគួរតែប្រញាប់ទៅសួរគ្រូរបស់ឯងសិនចាំហៅគេមកចូលស្ដីដណ្ដឹងឯងមកចូលស្ដីដណ្ដឹងតាមចិត្តឯងអញ្ចឹងគឺឆើឆាវអាយុទេអត្រាស់ត្រាស់ហើយលោកម្ចាស់ហួងនិយាយត្រូវគឺខ្ញុំឆើឆាវពេកហើយលោកម្ចាស់ហួងសូមអធិស្ឋានផងមិនអីទេនៅក្មេងគឺអញ្ចឹងហើយលោកម្ចាស់ហួងលោកមិនចំទាស់ខ្ញុំនៅជាមួយអាយ៉ងទេមែនទេខ្ញុំមិនចំទាស់ទេ